បាទសូមបករົບណងជ្រាបសួរទៅដល់ពុកមែបងប្អូនដែលនិយមតាមដានទេសនានៅបេ Channel បា EP បា Learning បាជាទីមេត្រីសូមបាជួយចុចបូតុងបា Subscribe បាក៏ដូចជាជួយចុចបូតុង Like និង Share ដើម្បីទទួលបាននេះបាអត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននេះបាទគឺបើអតវត្តមួយដែលមានចំណងជើងថាលោកអ្នកដែលកោតឆ្នាំបវកលោកអ្នកដែលកោតឆ្នាំរកាទំនីរកគូប្រេងពတ်គឺត្រូវបានទូទាយបង្ហាញហើយចំពោះការគន់គូទូទាយនេះផងដែរគឺ ជាចំចំខាងຫນ້າគូប្រេងពិតមិត្ត100ឆ្នាំរបស់លោកអ្នកដែលកាត់ឆ្នាំវកឆ្នាំរកាត្រូវបានបង្ហាញខ្លួនទៅតាមកบวนនេះបើផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងថាតើលោកអ្នកគួររៀបកាយជាមួយនឹងបើឆ្នាំណាមួយដែលល្អ ឆ្នាំណាមួយដែលជាឆ្នាំបាលៀបឆ្នាំជ័យឆ្នាំមាសឆ្នាំប្រា។អញ្ចឹងពុំភ្លេចណាមកតាមតាមទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសាសដោយតទៅ។បាទ។យើងឃើញឲ្យថាសម្រាប់បំមនុស្សយើងដែលកើតមកហើយ រមែងតែងតែមានការបាទគឺរៀបអំពីពីពីបាទដើម្បីសាងនៅក្រមគ្រួសារសាងនៅកំណប់ទ្រព្យសាងនៅបាទគឺជីវិតដៃគូបាទអញ្ចឹងហើយបើយងទៅតាមទំនីយការជ្រើសរើសគូស្រករការជ្រើសរើសយកដៃគូប្រចាំជីវិតរបស់លោកអ្នក ក៏ត្រូវការបើមើក្បួនក៏ត្រូវការមើ l ថាតើលោកអ្នកគួរតែរៀបការជាមួយនឹងឆ្នាំកំណើតណាមួយដែលស្របជាមួយនឹងជើងលេខស្របជាមួយនឹងទំន ೀಯ ការរួចហើយទៅទៅបាននៅសុភមង្គលរសនៅចោះសំរងនឹងគ្នាមិនតែប៉ុណ្ណោះរកស៊ីមានបានទៅទៀតបាទអញ្ចឹង បើយងទៅតាមបាទំនាយបានទូទាយរួចមកហើយថាសម្រាប់ឆ្នាំវកគួរតែរៀបការជាមួយបាទអញ្ចឹងថាតើឆ្នាំវកគួររៀបការជាមួយឆ្នាំណាហើយមិនគួររៀបការជាមួយឆ្នាំណាលោកគ្រូសូមត្រូវការបកស្រាយលម្អិតបាទសម្រាប់បើអស់លោកអ្នកដែលកើតឆ្នាំវកគឺជាបំមនុស្សប្រ គួតែរៀបការជាមួយនឹងបាណេរីដែលកើតនៅក្នុងបាគឺឆ្នាំបាម៉ូមីគ្រូចីណេរីដែលកើតនៅក្នុងឆ្នាំរងព្រោះអីកាលណាដែលលោកអ្នកបាគឺជាបរុសដែលកើតឆ្នាំវកទៅរៀបការជាមួយនឹងនេរីឆ្នាំម៉ូមីក៏ដូចជាឆ្នាំរងនោះលោកអ្នកនឹងសម្បូរទៅដោយបាគឺកំណប់ទ្រព្យសម្បូរទៅដោយរឿងល្អៗមិនតែប៉ុណ្ណោះ គូប្រេងដែលជាគូប្រេងពិត100ឆ្នាំរបស់លោកអ្នកគឺមានតែឆ្នាំ2នេះទេបាទគឺល្អជាងគេបំផុតបាទដោយឡែកចំពោះបរោះដែលកើតឆ្នាំ沃ມັນគួរទៅរៀបការជាមួយនឹងបាណេរីដែលកើតនៅក្នុងឆ្នាំបរការឆ្នាំ沃ក៏ជាឆ្នាំបកលនោះទេបាទ កាណាដែលនារីដែលកើតក្នុងបើឆ្នាំវកហើយបាទបើកាណាដែលបរោះដែលកើតក្នុងបើឆ្នាំវកទៅរៀបការជាមួយនឹងនារីដែលកើតឆ្នាំរកាក៏ដូចជាបើឆ្នាំវកឆ្នាំកុលនោះគឺអាចនៅមកកលនៅក្រួក៏ដូចជារស់នៅមិនចោះសំរងគ្នាបាទបង្កនៅបញ្ហាចូលមកក្នុងក្រុមគ្រួសារឆ្លោះប្រកែកគ្នាបាទអញ្ចឹងបាទយើងឃើញថាទាំងនេះគឺជាជើងលេខដែល បាទມັນឲ្យពុកម៉ែបងប្អូនរៀបការជាមួយនឹងឆ្នាំទាំងបីនោះទេព្រោះអីអាក្រក់ខ្លាំងណាស់បាទដោយលែកបើយើងបកមើលអ្នកដែលកើតឆ្នាំវកគឺជាស្ត្រីគួរទៅរៀបការជាមួយនឹងបរិដែលកើតនៅក្នុងបើឆ្នាំបាជូតគួរតែទៅរៀបការជាមួយនឹងបរិដែលកើតឆ្នាំរងឬជាឆ្នាំមុំីច ព្រោះអីបាទចំពោះឆ្នាំទាំងបីនេះចំពោះនារីដែលកើតឆ្នាំវកតរៀបការជាមួយបបោររបស់ដែលកើតឆ្នាំទាំងបីនេះគឺបង្កើតបាននៅគ្រួសារដ៏មានសុភមង្គលរកស៊ីមានបានមិនតែបំណលុយក៏ចូលហើយថែមទាំងបាទគឺคลายទៅជាបាទគឺមិត្តមួយរយឆ្នាំ កំពតរបែបាហើយថែមទាំងបាគឺចេះស្រឡាញ់គ្នាស្អិតដោយស្គាល់តែមួយបាទអញ្ចឹងបាទាំងនេះគឺជាបាលោកអ្នកដែលកើតក្នុងឆ្នាំវកហើយជាស្រីគូររៀបការជាមួយនឹងឆ្នាំល្អទាំង3គឺឆ្នាំជូតរងក៏ដូចជាមុំមីផងដែរបាទដោយឡែកបើយើងបកមកមើលលោកអ្នកដែលកើតឆ្នាំវក មិនគួររៀបការជាមួយនឹងបរោះបាទដែលកើតនៅក្នុងឆ្នាំវកក៏ដូចជាឆ្នាំរកានោះទេបាទចំពោះបាទនារីដែលកើតឆ្នាំវកហើយលោកអ្នកទៅឆ្លោះឆ្លុយរៀបការជាមួយនឹងបរោះដែលកើតឆ្នាំវកក៏ដូចជាឆ្នាំរកានោះអាចនឹងបង្កជាគ្រួសារបង្កជារឿងដូចជាបង្កជាមួយនឹងបញ្ហាជាច្រើនគ្រោះនៅមិនចេះសម្រុងគ្នា ឃើញថារកស៊ីអ្វីក៏មិនគុំស្កើអាចនឹងមានចំនួននៅក្នុងក្រុមគ្រួសារទៅទៀតបាទអញ្ចឹងបាទសង្ឃឹមថាបាទគឺនារីដែលកាត់ឆ្នាំវកត្រូវតែជិះរឆ្ងាយចម្ពោះបរោះដែលកាត់ឆ្នាំវកក៏ដូចឆ្នាំប្រការនេះព្រោះអីមិនល្អនោះទេបាទខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅបាទគឺបើឆ្នាំបើកំណត់ជាបន្តទៅទៀតគឺតេតិនជាមួយនឹងបាទ អ្នកដែលកើតនៅក្នុងឆ្នាំរកាបាទអំពីទំនាយរកគូប្រេងបាទគេហៅថាទំនាយទីយរកគូប្រេងមិត្ត100ឆ្នាំរបស់លោកអ្នកដែលកើតឆ្នាំរកាឃើញថាសម្រាប់បរបាទគឺគัวតារៀបការជាមួយនឹងស្ត្រីដែលកើតឆ្នាំបើឆ្លូវក៏ដូចជាឆ្នាំខាលចព្រោះអីឆ្នាំទាំងពីរនេះគឺល្អអត់ខ xious ល្អ豊富មិនតែប៉ុណ្ណោះ អាចឲ្យលោកអ្នកនឹងគឺคล้ายទៅជាមនុស្សដែលបើប្រកបទៅដោយភាពជ័យជំនះបើក៏ដូចជាជោគវាសនាល្អទៅថ្ងៃអនាគតទៅទៀតជួយយឹតជួយយងបាទស្មើដៃគ្នានោះនៅសុភមង្គលបាទថែមទាំងមាននៅបាទគឺទេវដាតាមជួយការពារទៅទៀតហេងហេងមែនតើបាទដោយឡាយចម្ពោះបាទលោកអ្នកដែលកើតឆ្នាំបារកាគឺជាមនុស្សប្រុស มันគួទៅរៀបការជាមួយនឹងស្ត្រីដែលកើតឆ្នាំថោះវក៏ដូចជាឆ្នាំកុលនោះទេព្រោះអីចម្ពោះនារីបាទដែលកើតឆ្នាំទាំងបីនេះគឺមិនត្រូវធៀបជាមួយនឹងបុរុសដែលកើតឆ្នាំរកានោះទេអាចនៅបង្កជាបាទគឺបញ្ហាហើយគឺបង្កជាចំនួនឆ្លោះប្រកែកគ្នាបាទគឺរកសីវ័យក៏មិនគុំស្កើនបាទគឺមានតែបញ្ហានៅក្នុងក្រុមគ្រួសារបាទ អញ្ចឹងសម្រាប់បាទគឺបរោះទាំងអស់ដែលកើតក្នុងបីឆ្នាំរកាចូលពិនិត្យមើលបាឆ្នាំណាល្អឆ្នាំណា Diamond ល្អហើយគួរតែជ្រើសរើសឲ្យបានត្រឹមត្រូវដើម្បីឲ្យគ្រូសាគឺមានសុភមង្គលអស់មួយជីវិតបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅគឺបាឆ្នាំបាកំណត់គឺឆ្នាំបារកាឲ្យគឺជាមនុស្សស្រី ឃើញថាគូរៀបការជាមួយនឹងបរោះដែលកើតឆ្នាំបាគូឆ្លើក៏ដូចឆ្នាំបាខាលចព្រោះអីកាលណាដែលលោកអ្នកបានរៀបការជាមួយនឹងឆ្នាំបាទាំងពីនេះប្រៀបបានដូចជាបារៀបការជាមួយនឹងអ្នកមានបុណ្យរៀបការជាមួយនឹងមនុស្សល្អរៀបការជាមួយនឹងបាគឺបាគឺគ្រួសារមួយដ៏មានសុភមង្គលហើយមិនតែប៉ុណ្ណោះគេតែងតែយកចិត្តយកថ្លើម បាទហើយថែមទាំងបង្កើននៅក្រមគ្រួសារដែលបាទអ្នកផងទាំងពួងមើលទៅចរណែនជាមួយនឹងលោកអ្នកខាងណាស់បាទអញ្ចឹងទាំងនេះគឺជាបទជំនាញរបស់លោកអ្នកដែលកើតឆ្នាំរកាគឺជាមនុស្សស្រីគូររៀបការជាមួយនឹងបរិប័តដែលកើតឆ្នាំឆ្លូវឆ្នាំខាលបាទ delay ប -nô ើយើងបោះមកមើលនារីដែលកើតនៅក្នុងបាគឺឆ្នាំរកាມັນគួររៀបការជាមួយនឹងបរោះដែលកើតឆ្នាំបាជូតឆ្នាំវកក៏ជាឆ្នាំរកានោះទេព្រោះអីប្រសិនបើនារីដែលកើតឆ្នាំបាគឺបារកាបាព្យាយាមឬក៏ប្រឆាំងទៅរៀបការជាមួយនឹងឆ្នាំទាំងបីនេះតែជាឆ្នាំអក្រក់លោកអ្នកនឹងអាចជួបនៅគ្រោះ ជួបនៅបាទគឺរឿងអាភ័ព្វបាទនៅក្នុងក្រមគ្រួសារបាទបាទគឺលោកអ្នកអាចនឹងរោគស៊ីមិនធ្ងន់ធ្ងរបាទគឺមានចំនួនបាទមានផលបាកផ្សេងៗកើតមកក្នុងក្រមគ្រួសារជាបន្តបន្ទាប់បាទទាំងនេះគឺជាទំនាយទុតិយអំពីការរោគបាគូស្រករបស់អស់លោកអ្នកដែលកើតឆ្នាំរកាបាទយើងឃើញថាសម្រាប់បកួន បាទដែលតេតិនជាមួយនឹងឆ្នាំបាវកឆ្នាំរកាទំនាយរកគូប្រេងពិតរបស់អស់លោកអ្នកដែលកោតឆ្នាំទាំងពីរគឺទីត្រូវខ្លាំងណាគូប្រេង100ឆ្នាំត្រូវបានបង្ហាញខ្លួននៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមពួកម៉ាយបងប្អូនដែលនិយមតាមដានទស្សនានៅបាទគឺបើឆាណែលបើ EP Learning Nu ក៏សូមជួយចុចប៊ូតុងបាទគឺ subscribe ក៏សូមជួយចុចប៊ូតុងគឺ like និង share ដើម្បីទៅទទួលបាននៅបាទអតរបတ်ថ្មីថ្មីក៏ដូចជាក្បួនគណគូទូទាយបាទក៏ផ្លេចណាបាទគឺ channel បាទ e-learning ជាប្រភពនៃចំណេះដឹងជាប្រភពនៃការចែកលំដែងបាទសូមជួយចុចប៊ូតុងបាទ subscribe បាទក៏ដូចជាជួយចុចប៊ូតុង like ហើយនិង share បាទដើម្បីចែកម្លេចដើម្បីធ្វើបនធ្វើទៀនដើម្បីឲ្យបាទទទួលបាននៅជើងលេខទទួលបាននៅក្បួនថ្មីថ្មីពី Channel យើងខ្ញុំផងដែរបាទពីខ្ញុំបាទក៏សូមអរគុណនិងសូមមកជ្រាបលាយើងនូវមកជួបគ្នានៅអ ઠવા តល្អល្អបាទអ ઠવા តថ្មីថ្មីបាទក្រោយក្រោយទៀតបាទសូមបាទអរគុណ